ដែលសម្រាប់អ្នកចិត្តខាងដែលបង្កបញ្ហានបីយើងក៏បានណែនាំថាចាក់ទុកថាអត់មានជំនឿហ្មងណាយើងនិយាយកម្រិតអ៊ីស្លាមនៅអ៊ីស្លាមណាអ្នកណាហើយដែលមិនធ្វើឲ្យអ្នកចិត្តខាងរបស់គាត់ស្លាមាត់ដោយសារទង្វើអាក្រក់របស់គាត់អ្នកនឹងមិនចាក់ទុកជាអ្នកមានជំនឿទេអ្នកខ្លះឃើញហ្នឹងក្នុងថានុងនេះអ៊ីស្លាមដូចនេះប៉ុនបង្កបញ្ហាបុគ្គលនេះពិតមែនតែនៅចិត្តឈ្មោះនេះប៉ុន្តែច្បាប់មិនតម្រូវឲ្យទំនាក់ទំនងរហូតដល់គាត់នៅតែធ្វើអំពើម៉ាក់សៀតហើយធ្វើអំពើក្រៅឃើញនៅតែយើងគ្រប់ត្រួតអត់ទេចេះយើងប៉ុន្តែយើងធ្វើយ៉ាងម៉េចអាចថាណែនាំគាត់ទៅរំលឹកគាត់ទៅថាឡូមកសំឡេងនេះវារំខានណាស់ការដែលបងប្អូនឡើងមកនិយាយស្មើនេះស្រែកលោឡាអញ្ចឹងឬក៏សំឡេងខ្លាំងហ្នឹងវារំខានដល់យើងណាស់យើងអាចរំលឹកគាត់ទៅសុំឲ្យគាត់សំឡេងតិចតិចទៅឃើញទេប៉ុន្តែអ្នកខ្លះមិនមែនប៉ុណ្្នឹងទេណាដែលជារឿងមួយដែលអកុសលគេរំលឹកអំពីល្អដើម្បីឲ្យស្របច្បាប់ពលរដ្ឋក៏ច្បាប់ក៏ហាមដែរការរំខានអ្នកដទៃនេះក៏ប៉ុន្តែគាត់បែរទៅនិយាយថាសិទ្ធិរបស់គាត់ដោយសារអីដោយសារគាត់មានទៅដោយសារគាត់បនស័កទៅមិនជោគជ័យទេអស់លោកដែលមានបនស័កហើយដែលមានលុយមានកាក់មានហើយធ្វើបាបអ្នកដទៃចិត្តការនេះអត់ជោគជ័យទេបើអ្នកជាអ៊ីស្លាមគឺចាត់ទុកថាជាអ្នកអត់មានជំនឿប៉ុន្តែសម្រាប់អ្នកដែលមានអ៊ីស្លាមបើនៅជាមួយគ្នាច្បាប់មានមិនចឹងដល់គេទៅប្តឹងទៅអីទៅឃើញទេវាទៅជារឿងហើយកាលណាយើងរស់នៅជាមួយគ្នាកុំខានអ្នកមានប៉ុន្មានក៏ដោយក៏ត្រូវពឹងពាក់គ្នាដែរអ្នកចិត្តខាងនេះសំខាន់ណាស់អ្នកមិនអាចរស់នៅដោយម្នាក់ឯងបានទេចិត្តហ្នឹងចឹងទៅចម្លឹកកន្លែងនេះយើងមិនអាចទៅគ្រប់គ្រងឬក៏ទៅសរសើរគាត់ថាមនុស្សល្អអីទៅអបបានទេបើក្នុងករណីគាត់ធ្វើបាបអ្នកចិត្តខាងពុទ្ធនបីហាមនបីហាមហ្នឹង